រូបារូបិយារម្មគឺជារូបារម្មក្នុងអត្ថបទកំណាព្យអត្ថបទពាក្យរាយដែលកើតឡើងតាមរយៈពាក្យពេចន៍ឃ្លាប្រយោគដែលរំលេចឲ្យដឹងអំពីជីវៈរូបារម្មឬឧបមារូបារម្មឧទាហរណ៍ជីវៈរូបារម្មដែលคล้ายទៅជារូបារូបិយារម្មបុផាមែនពិតមនុស្សបេះគៀកកាយចិត្តសូនសន្ធុំស្រាប់តែមច្ចរាជហូសាចសាយរំពេចមកពីភ្នំហូទាញមនុស្សទៅឧបមានរូបអារម្មណ៍ដែលคล้ายទៅជារូបិយអារម្មណ៍ក្តឹបពេចលិចពីតងវាចៃចាស់ផល្លាស្រគៀលហើយទុំទៀងហងខ្សិនធ្លាក់ចុះចាក់លែងតងដោយកំណាលសត្វផងអន្តលអន្ត្យភពឋានលក្ខណៈជាតិគឺជាលក្ខណៈអសរសិល្ប៍មួយប្រភេទដែលតាមរយៈនោះអ្នកនិពន្ធលើកយកតម្លៃពិសេសរបស់ជាតិមកបង្ហាញក្នុងដំណើររឿងដែលតាក់ទងទៅនឹងសិលធម៌ជំនឿទំនៀមទម្លាប់សាសនានិងអ្វីៗដែលជាអត្តសញ្ញាណជាតិដើម្បីបណ្ដុះគំនិតស្រឡាញ់អភិរក្សការពារអភិវឌ្ឍអរិយធម៌របស់ជាតិលក្ខណៈប្រវត្តិសាស្ត្រគឺជាលក្ខណៈអសរសិល្ប៍មួយប្រភេទដែលតាមរយៈនោះអ្នកនិពន្ធលើកយកដំណើររឿងតាក់ទងនឹងសម័យកាលខ្លះព្រឹត្តិការណ៍ផ្សេងៗខ្លះដែលមានក្នុងប្រវត្តិសាស្ត្រមកបង្ហាញឧទាហរណ៍ក្នុងរឿងទុំទាវតាមប្រវត្តិសាស្ត្ររឿងនេះកើតនៅសម័យលង្វែកមួយទៀតនៅក្នុងរឿងភូមិដេរិឆានតាមប្រវត្តិសាស្ត្ររឿងនេះកើតនៅសម័យអាណានិគមនិយមបារាំងលក្ខណៈមនុស្សគឺជាលក្ខណៈអសរសិល្ប៍មួយប្រភេទដែលតាមរយៈនោះអ្នកនិពន្ធលើកយកបញ្ហាមនុស្សមកចោទនិងដោះស្រាយនៅក្នុងដំណើររឿងទោះបីអ្នកនិពន្ធលើកយកតួអង្គសត្វក្តីធម្មជាតិក្តីតួអង្គអច្ឆរិយៈក្តីក៏តួអង្គទាំងនោះនៅតែជាតំណាងមនុស្សនៅក្នុងសង្គមឧទាហរណ៍តួអង្គក្នុងអក្សរសិល្ប៍ខ្មែរទុនសាយតំណាងឲ្យមនុស្សមានបញ្ញាស្រឡាញ់យុត្តិធម៌ខ្លាក្រពើតំណាងមនុស្សកាយសាហាវខូខៅរមើសគុណក្រុងរាពតំណាងឲ្យមនុស្សអញ្ញានិយមផ្ដាច់ការអត្តនោម័តហនុមានតំណាងឲ្យមនុស្សមានសមត្ថភាពស្មោះត្រង់លក្ខណៈវណ្ណៈគឺជាលក្ខណៈអសរសិល្ប៍មួយប្រភេទដែលតាមរយៈនោះអ្នកនិពន្ធលើកយកការតស៊ូវណ្ណៈការការពារឧត្តមគតិចរិតគោលបំណងនៃវណ្ណៈណាមួយមកបង្ហាញឧទាហរណ៍នៅក្នុងរឿងថ្នាញ់ជ័យអ្នកនិពន្ធបង្ហាញពីបញ្ញាជនតំណាងវណ្ណៈថ្នាក់ក្រមដែលប្រឆាំងនឹងវណ្ណៈថ្នាក់លើលក្ខណៈសង្គមគឺជាលក្ខណៈអសរសិល្ប៍មួយប្រភេទដែលតាមរយៈនោះអ្នកនិពន្ធលើកយកបញ្ហាសង្គមមនុស្សក្នុងសម័យកាលណាមួយមកបង្ហាញចោតនិងដោះស្រាយក្នុងដំណើររឿងឧទាហរណ៍នៅក្នុងរឿងទុំទាវបង្ហាញពីលក្ខណៈសង្គមដែលប្រកាន់ប្រពៃណីនំមិនធំជាងងារជាដើមលក្ខណៈអសរសិល្ប៍គឺជាបញ្ហាផ្សេងផ្សេងជាគ្រឿងសម្គាល់ចរិតលក្ខណៈទាំងឡាយដែលមាននៅក្នុងអសរសិល្ប៍ដូចជាលក្ខណៈមនុស្សលក្ខណៈសង្គមលក្ខណៈប្រវត្តិសាស្ត្រលក្ខណៈវណ្ណៈលក្ខណៈជាតិលក្ខណៈអន្តរជាតិលក្ខណៈអន្តរជាតិគឺជាលក្ខណៈអសរសិល្ប៍មួយប្រភេទដែលតាមរយៈអ្នកនិពន្ធបង្ហាញពីតម្លៃសកលនៃស្នាដៃនិពន្ធណាមួយឧទាហរណ៍នៅក្នុងរឿង Romeo និង Juliet របស់អ្នកនិពន្ធ Shakespeare នៅក្នុងរឿងមួយទៀតគឺរឿង Ramayana របស់អ្នកនិពន្ធ Valmiki លោកីសច្ចៈគឺជាព្រឹត្តិការណ៍ឬហេតុការណ៍ជាក់ស្ដែងមាននៅក្នុងសង្គមមនុស្សដែលអ្នកនិពន្ធលើកយកមកបង្ហាញនៅក្នុងស្នាដៃឧទាហរណ៍នៅក្នុងរឿងភូមិដេរិឆានព្រឹត្តិការណ៍បាតកម្មរបស់ប្រជាជននៅថ្ងៃទី18មេសាឆ្នាំ1925ជាដើមល្បើកកថាគឺជាឧបទេសអសរសិល្ប៍មួយប្រភេទដែលកវីអ្នកនិពន្ធតាក់តែងជារឿងនិទានដោយលើកយកគុណវិបត្តិមនុស្សនៅក្នុងសង្គមមកធ្វើជាប្រធានរឿងតួអង្គនៅក្នុងរបាយការណ៍កថាភាគច្រើនជាតួអង្គសត្វដែលជានិមិត្តរូបឬគំរូមនុស្សប្រភេទណាមួយក្នុងសង្គមរបាយការណ៍កថាឆ្លុះបញ្ចាំងពីជីវភាពទំនៀមទម្លាប់បែបបទរស់នៅរបស់មនុស្សនិងបង្ហាញពីយុទ្ធវិធីផ្សេងៗក្នុងការដោះស្រាយបញ្ហាជីវិតឧទាហរណ៍របាយការណ៍ជុចនឹងត្រីរបស់លោកវិសេសអក្សរដូងសិភើកតិលោករបស់អុកញ៉ាសតនប្រៃជាអិនវត្តមានវិធីគឺជាវិធីតែងនិពន្ធមួយបែបដែលកវីអ្នកនិពន្ធធ្វើឲ្យដំណើររឿងមានការរីចម្រើនពីធូរស្រាលទៅតានតឹងឬពីតានតឹងទៅធូរស្រាលវិញឧទាហរណ៍នៅក្នុងរឿងទុំទាវស្នេហាទុំទាវចេញដំណើរពីភាពធម្មតាទៅរកភាពតានតឹងបន្តិចម្ដងបន្តិចម្ដងរហូតបណ្ដាលឲ្យតួអង្គទាំងពីរស្លាប់ឧទាហរណ៍មួយទៀតនៅក្នុងរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ដំណើរជីវិតរបស់សំចេញពីភាពតានតឹងខាងដើមរឿងហើយធូរស្រាលនៅខាងចុងបញ្ចប់នៃរឿងវណ្ណនីយកថាគឺជាសន្ទុះអសរសិល្ប៍មួយប្រភេទដែលកវីអ្នកនិពន្ធសរសេរអធិប្បាយរៀបរាប់ឡើងវិញនៅដំណើររឿងរ៉ាវជាក់ស្ដែងនៃជីវភាពសង្គមឧទាហរណ៍ដូចជាពិធីបុណ្យផ្សេងៗការធ្វើដំណើរឧបតវហេតុទំនាក់ទំនងរវាងគ្រួសាររវាងខ្លួនឯងនិងអ្នកដទៃទោះជាដំណើររឿងទាំងនោះកន្លងផុតទៅក្តីឬកំពុងប្រព្រឹត្តទៅក្តីមករៀបរាប់ដើម្បីឲ្យអ្នកអានបានដឹងបានយល់ហាក់ឃើញនឹងភ្នែកផ្ទាល់
ពណ៌នាវិធីគឺជាវិធីតែងនិពន្ធមួយបែបដែលកវីអ្នកនិពន្ធប្រើដោយលើកយកតួអង្គមនុស្សសត្វរឿងចម្បាំងធម្មជាតិឬទេសភាពមកនិទានរៀបរាប់ឲ្យឃើញច្បាស់ដោយបានឃើញនឹងភ្នែកផ្ទាល់ឧទាហរណ៍នៅក្នុងរឿងផ្កាស្រពោនគឺប្រទេសភ្លើងបោលឿនដូចព្យុះកាត់ព្រៃក្លងនិងម្រេចមកអាចខ្លាញ់នេះហើយគឺជាពរណីយវិធីវប្បធម៌គឺជាមេធាងនៃអរិយធម៌ដែលតកតងនឹងការបន្តបណ្ដាចំណេះវិជ្ជាប្រាជ្ញាស្មារតីទំនៀមទម្លាប់សិល្បៈវិជាសាស្ត្រអក្សរសាស្ត្រជាដើមឲ្យបានលូតលាស់រីកចម្រើនវិភាគតួអង្គការរកឲ្យឃើញនៅលក្ខណៈរបស់តួអង្គតាមរយៈសកម្មភាពកាយវិការសម្ដីបំពាក់របស់តួអង្គផ្ទាល់ឬតាមរយៈពាក្យសម្ដីតួអង្គដទៃទៀតវិលោមតវិធីគឺជាវិធីតែងនិពន្ធមួយបែបដែលកវីអ្នកនិពន្ធប្រើឃ្លារបស់ដោយផ្លាស់ត្រឡប់ពាក្យដើម្បីឲ្យអ្នកអានអ្នកស្ដាប់ចាប់អារម្មណ៍ដែលដុលរនាំងតូច4ជញ្ជាំងធំសោអស្ចារ្យបើដកស្រង់ចេញពីកំណាប់គុកកាមកលេសរបស់លោកកេមសៈត្រង់ទំព័រទី1វិសិទ្ធរស់គឺជាតម្លៃដែលមាននៅក្នុងអត្ថបទអសរសិលដែលកវីអ្នកនិពន្ធចេះបង្ហាញនូវសកម្មភាពដ៏អស្ចារ្យរបស់តួអង្គក្នុងការបំពេញកិច្ចការអ្វីមួយដែលមនុស្សលោកធម្មតានៅក្នុងសង្គមពុំអាចធ្វើដូចឡើយឧទាហរណ៍នៅក្នុងរឿងមហាវេស្សន្តរជាតកការធ្វើទានរបស់ព្រះវេស្សន្តរវិសេសសរស់គឺជាផ្នែកមួយនៃអត្តរស់ដែលកវីអ្នកនិពន្ធបង្កើតឡើងយ៉ាងប៉ិនប្រសប់ក្នុងការតែងនិពន្ធរឿងប្រលោមលោកល្ខោនកំណាព្យរឿងព្រេងរឿងល្បើកឬអត្ថបទផ្សេងៗក្នុងវិសេសរស់មានសុន្ទររស់វិហាសរូបរស់មហាតរស់វិសិទ្ធរស់វីរៈរស់ទិរុណរស់ហាសរស់និងទស្សនីយរស់ជាដើមវិហាសរូបរស់គឺជាតម្លៃដែលមាននៅក្នុងអត្ថបទអសរសិល្ប៍ដោយកវីអ្នកនិពន្ធចេះពណ៌នារូបអក្រក់សកម្មភាពចម្លែករបស់តួអង្គដើម្បីបង្កើតសោភ័ណ្ឌឧទាហរណ៍នៅក្នុងរឿងមហាវេស្សន្តរជាតកការពណ៌នារូបអក្រក់របស់តាជូជក់មានព្រាហ្មណ៍ម្នាក់ឈ្មោះជូជក់ព្រឹទ្ធាចារ្យរូបអន្តការស្គមច្រដោងច្រមកោងទ្រូងសឹងតែឆ្អឹងសក់រឹងក្រញាងពោះធំកំប៉ោងលោងសំពីតដំបាត្រជាយល់ជាក្រាស់ដូចខ្លងភ្លើងជើងកោងដូចជើងសេកភ្នែកស្រលៀងស្រឡៅសាច់ពកដូចគេផ្ញើរដេប្រដប់យល់ជាប៉ុនផ្លែក្រសាំងផ្លែសមរថ្មិញសក្បាលវែងតូចម្ខាងដូចផ្លែភ្នៅបាទនេះជាអត្ថបទដកស្រង់ពីរឿងមហាវេស្សន្តរជាតកជាការផ្សាយរបស់ពុទ្ធសាសនបណ្ឌិតត្រង់ទំព័រទី173និង174ដែលរៀបរៀងដោយលោកញុកថែមវិធីបំភ្លឺគឺជាវិធីតែងនិពន្ធមួយបែបដែលកវីអ្នកនិពន្ធប្រើដោយលើកយកពាក្យសម្ដីលឹះលួសពីការពិតមករៀបរាប់ពីទិដ្ឋភាពសកម្មភាពអ្វីមួយក្នុងគោលបំណងបង្ហាញហេតុការណ៍ណាមួយធ្វើឲ្យមានកម្រិតខ្ពស់បំផុតឬទាបបំផុតដោយបង្កប់ន័យក្នុងការទាក់ទាញអារម្មណ៍អ្នកអានអ្នកស្ដាប់ឲ្យមានការពិចារណាលើបញ្ហាដែលខ្លួនចង់បង្ហាញឧទាហរណ៍នៅក្នុងកំណាព្យមើលផែនដីខ្មែរសម័យពលពតអៀងសារីដែលនិពន្ធដោយលោកជួនមេនបោះពុម្ពនៅឆ្នាំ1980អោតូចទួញយំតាមដងព្រៃភ្នំឃើញភាពទីរុនមនុស្សស្លាប់កោច្រើនការហួសបោកគុណរុញមុខញាក់ក្រុនខ្លាចខ្មោចមនុស្សឡងវិធីពងវៀងគឺជាវិធីតែងនិពន្ធមួយបែបដែលកវីអ្នកនិពន្ធប្រើដើម្បីពងវៀងដោយមិនប្រើពាក្យកន្សោមពាក្យចំចំត្រង់ត្រង់សម្រាប់សម្គាល់បញ្ញត្តិណាមួយឧទាហរណ៍បីសាច់ក្អែកខ្មៅខ្លៅសាមានចិត្តជួលនិរិឆានខ្មៅចំបែងសម្រាប់ចិត្តខ្មៅគ្មានរអែងបំផ្លាញចិត្តឯងទៅជាផេះវិធីត្រឡប់គឺជាវិធីតែងនិពន្ធមួយបែបដែលកវីអ្នកនិពន្ធប្រើដោយលើកយកពាក្យឆ្លោះគ្នាមកបង្ហាញដើម្បីឲ្យពាក្យទាំងនោះមានន័យសក្តីផ្សេងគ្នាធ្វើបន់បានបន់ធ្វើបាបពីមុនបាបវិលមកសងស្អប់គេគេស្អប់មិនចប់សំណងប្រសិនស្នើស្នងគេស្នើវិញដែរអត្ថបទនេះដកស្រង់ចេញពីកំណាព្យគុកកាមកលេសរបស់លោកកេមិសៈវីរៈរស់គឺជាតម្លៃដែលមាននៅក្នុងអត្ថបទអសរសិល្ប៍ដោយកវីអ្នកនិពន្ធចេះបង្ហាញនូវសកម្មភាពអាកប្បកិរិយាចិត្តអង្អាចក្លាហានមោះមុតរបស់តួអង្គក្នុងការប្រយុទ្ធតទល់ជាមួយនឹងគូបដិបក្ខដើម្បីការពារអំពើល្អឧទាហរណ៍នៅក្នុងរឿងរាមកេរ្តិ៍រាមលក្ខណ៍ជប់លក្ខណ៍ក្មេងតូចតូចច្បាំងយ៉ាងអង្អាចក្លាហានជាមួយទ័ពព្រះរាមដែលមានយុទ្ធសិល្ប៍ពូកែអស្ចារ្យវីរិយបារមីជាបារមីមួយក្នុងចំណោមបារមីទាំង10ដែលព្រះពោធិសត្វក្នុងជាតិជាព្រះមហាជនកបានបំពេញដោយការព្យាយាមវុត្តន្តកថាគឺជាសន្ទុះអសរសិល្ប៍មួយប្រភេទដែលកវីអ្នកនិពន្ធរៀបរាប់បញ្ជាក់ឡើងវិញនូវហេតុការណ៍ឬពិធីផ្លូវការអ្វីមួយដែលកំពុងប្រព្រឹត្តទៅក្តីកន្លងផុតទៅក្តីដើម្បីផ្សព្វផ្សាយតាមរយៈទស្សនាវដ្តីវិទ្យុទូរទស្សន៍ឧទាហរណ៍ការរៀបរាប់អំពីទស្សនិកជនរបស់ប្រមុខរាជរដ្ឋាភិបាលឬបុរិយជនសំខាន់ណាម្នាក់វេសមវិធី
គឺជាវិធីតែនិពន្ធមួយបែបដែលកវីអ្នកនិពន្ធចេះលើកយកគុណភាព2ឬចលនាឬសកម្មភាព2សំនួនសេចក្តី2មតិទស្សនៈ2ឬអត្តខាងក្នុងនិងអត្តខាងក្រៅរបស់តួអង្គណាមួយដែលមានសភាពផ្ទុយគ្នាមកដាក់ប្រៀបគ្នាដើម្បីជាមធ្យោបាយពន្យល់ឲ្យឃើញនៅតម្លៃអ្វីមួយឧទាហរណ៍នៅក្នុងរឿងទុំទាវបង្ហាញពីទស្សនៈ2ផ្ទុយគ្នារវាងម្ដាយនិងកូនអំណាចខ្លបខ្លាចមានសយុះចំពោះជាត្រូវបនកូនឡើងម្ដាយប្រាប់ប្រដៅកូនកុំឆ្មើងចោះចេះចោះចាងណាថ្លៃម្ដាយទាវលឺម្ដាយប្រាប់ចាប់ចាំទុកស្ទើរធ្លាក់ថ្លើមក្ដុកពុំរសាយទើបមានវាចាថាម៉ែអាយខ្ញុំកូនដូចស្ដាយបើចំណៃថាបើម៉ែប្រុសល្មមនឹងគេកូនម៉ែទំនេរមានប្រុសស្រីលើកឲ្យគេទៅទោះពីបីតាមម៉ែមេត្រីឲ្យថ្វីខ្ញុំសារកថាគឺជាសន្ទុះអសរសិល្ប៍មួយប្រភេទដែលកវីអ្នកនិពន្ធសរសេរជាលក្ខណៈសម្បត្តិឆ្លើយឆ្លងក្នុងគ្រួសារមិត្តភ័ក្តិអ្នកដតីដើម្បីលាតត្រដាងបង្ហាញនៅបញ្ហាអ្វីមួយតកតនឹងការរស់នៅពិធីអ្វីមួយមនោសញ្ចេតនាអ្វីមួយរបស់មនុស្សសាស្ត្រាគឺជាកម្ពីឬក្បួនច្បាប់ប្រដៅដែលចារលើស្លឹករឹតសាស្ត្រាក្បួនគឺជាសាស្ត្រាដែលជាកម្រងក្បួនខ្នាតនានាមានក្បួនទាយមន្តអាគមក្បួនឱសថនិងចំណេះវិជ្ជាផ្សេងផ្សេងទៀតសាស្ត្រាច្បាប់គឺជាសាស្ត្រាដែលជាកម្រងសិលធម៌នានាសម្រាប់ប្រៀនប្រដៅមនុស្សឲ្យសាងអំពើល្អនិងយល់ត្រូវឧទាហរណ៍សាស្ត្រាច្បាប់កេកាសាស្ត្រាច្បាប់ប្រុសនិងច្បាប់ស្រីជាដើមសាស្ត្រាទេសគឺជាសាស្ត្រាមួយប្រភេទដែលមានចែងអំពីការអប់រំប្រៀនប្រដៅទាក់ទងទៅនឹងសាសនាហើយដែលគេយកទៅប្រើប្រាស់សម្រាប់សំដែងធម៌ទេសនាឧទាហរណ៍សាស្ត្រាទូជាដកជាសាស្ត្រាទេសសាស្ត្រាលបែងគឺជាសាស្ត្រាដែលជាកម្រងអត្ថបទរឿងរ៉ាវទាំងឡាយសម្រាប់អានកំសាន្តបំពេអារម្មណ៍ឲ្យរីករាយឧទាហរណ៍សាស្ត្រារឿងក្រុងសុភមិត្តសាស្ត្រារឿងហង្សយន្តជាដើម